ងបងឯងមើលនេះប្រដាប់ទេទឹកនោមចេញគំនូរពណ៌ក្រហមពីឆ្នោតហើយពីឆ្នោតមិនខ្ចីគឺយើងមានកូនហើយអ្ហាថាម៉េចមានកូនថាម៉េចទៅយើងមិនគួរមានកូននៅពេលនេះទេបងខ្ញុំថាកុំតែបងឯងព្រមស្ដាប់ខ្ញុំឯងឥឡូវយើងធ្វើម៉េចទៅមានទីពួរចៃដនត្រូវការពិគ្រោះយោបល់សូមផ្ញើសារ SMS ទៅលេខ1293ឥតគិតថ្លៃសម្រាប់ប្រព័ន្ធស្មាតនិងសែលខាតឬចូលទៅ inbox យូឆ្លាត Facebook គ្រប់ពេលវេលាគ្រប់ទីកន្លែង